បណ្ដាប្រទេសមួយចំនួនជាពិសេសគឺសហរដ្ឋអាមេរិកក្នុងសប្ដាហ៍នេះបានរាយការណ៍ពីការរកឃើញករណីឆ្លងនិងស្លាប់ដោយសារជំងឺកូវីដ-19នៅក្នុងចំណោមអ្នកដែលបានចាក់វ៉ាក់សាំងពេញលេញឬគ្រប់ដូសជាបន្តបន្ទាប់ដោយបង្កឲ្យមានការព្រួយបារម្ភនិងការសង្ស័យពីប្រសិទ្ធភាពវ៉ាក់សាំងចំពោះការគម្រាមកំហែងពីវីរុសបម្លែងថ្មីដេលតាក្រុមអ្នកជំនាញភាគច្រើនបាននិយាយថាករណីឆ្លងបែបនេះជារឿងកម្រនិងកើតឡើងណាស់ហើយវ៉ា
ឃើញ ករណី ឆ្លង COVID-19 ក្នុង ចំណោម អ្នក បាន ចាក់ វ៉ាក់សាំង ពេញ លេញ ក៏ បាន រំលឹក យើង ទាំង អស់ គ្នា ផង ដែរ ថា ដរាប ណា ជំងឺ ដ៏ កាច សាហាវ មួយ នេះ នៅ តែ បន្ត ឆ្លង រាល ដាល នៅ ក្នុង សហគមន៍ នោះ មនុស្ស គ្រប់ រូប នឹង នៅ តែ ស្ថិត នៅ ក្រោម គ្រោះ ថ្នាក់ ហេតុ អ្វី បាន ជា វ៉ាក់សាំង ពេញ លេញ នៅ តែ អាច ឆ្លង ជំងឺ COVID-19 ជា ទូទៅ COVID-19 ត្រូវ បាន គេ ធ្វើ រោគ វិនិច្ឆ័យ ឬ ធ្វើ តេស្ត ឃើញ វិជ្ជមាន នៅ ពេល ដែល ការ ឆ្លង លេច ចេញ ជា រោគ សញ្ញា ដូច ជា គ្រុន ក្តៅ ឬ ក្អក តែ ប៉ុណ្ណោះ តែ មាន ករណី ឆ្លង មិន មាន រោគ សញ្ញា ក៏ អាច កើត មាន លើ មនុស្ស មួយ ចំនួន ដែរ ប៉ុន្តែ មែន ទៅ ទោះ បី ជា វ៉ាក់សាំង អាច ជួយ បង្កើត ប្រព័ន្ធ ភាព ស៊ាំ ប្រឆាំង នឹង ការ ឆ្លង រាលដាល ក៏ ដោយ ក៏ ប៉ុន្តែ វា មិន អាច ការពារ ឬ បង្ការ បាន 100% នោះ ទេ ដែលនេះ មាន ន័យ ថា អ្នក ចាក់ វ៉ាក់សាំង មិន ថា 1 ដូស ឬ 2 ដូស នៅ តែ អាច ឆ្លង COVID-19 ដល់ អ្នក ដទៃ ទៀត ដែរ លក្ខណៈ ណា វីរុស SARS COVID-2 បង្ក ជំងឺ COVID-19 បន្ត រាលដាល នៅ ក្នុង សហគមន៍ នោះ ឱកាស ឆ្លង ក៏ ស្ថិត នៅ ក្នុង កម្រិត ខ្ពស់ ដែរ ហើយ ពេល ខ្លះ វា ថែម ទាំង អាច ទម្លុះ ខែ ការពារ របស់ អ្នក ចាក់ វ៉ាក់សាំង ឬ អ្នក ធ្លាប់ ឆ្លង ម្ដង ហើយ ទៀត ផង នៅ ក្នុង ករណី ដ៏ កម្រ ការ ឆ្លង បែប នេះ ក៏ អាច ឆក់ យក ជីវិត មនុស្ស បាន ដែរ ហេតុអ្វី មាន ករណី ឆ្លង លើ អ្នក ចាក់ វ៉ាក់សាំង ពេញ លេញ មាន កត្តា សំខាន់ 3 យ៉ាង នោះ គឺ វីរុស វ៉ាក់សាំង និង ធម្មជាតិ នៃ មនុស្ស ម្នាក់ ម្នាក់ កត្តា វីរុស វីរុស COVID-19 នៅ តែ បន្ត បំលែង ខ្លួន ដោយ បង្កើត ជា វីរុស បំលែង ថ្មី ជា ច្រើន ដូច ជា វីរុស បំលែង ថ្មី Delta ដែល កំពុង បង្ក ឲ្យ មាន ការ ព្រួយ បារម្ភ ថា វា មាន សមត្ថ ភាព ចម្លង ជំងឺ យ៉ាង ឆាប់ រហ័ស និង អាច សម្របខ្លួន ឬ ក៏ ទម្លុះ ខែ ការពារ នៃ ប្រព័ន្ធ ភាព ស៊ាំ លើ អ្នក ចាក់ វ៉ាក់សាំង និង អ្នក ធ្លាប់ ឆ្លង ម្ដង រួច ហើយ វីរុស បំលែង ថ្មី មាន កាន់តែ ច្រើន ការ ទប់ស្កាត់ ការ ឆ្លង រាលដាល COVID-19 ក៏ កាន់តែ ពិបាក ទៅ តាម នឹង ពី ព្រោះ វីរុស បំលែង ថ្មី ជួន កាល អាច បំផ្លាញ ឬ កាត់ បន្ថយ ប្រសិទ្ធ ភាព របស់ វ៉ាក់សាំង ដែល មាន ស្រាប់ នៅ ក្នុង ពេល បច្ចុប្បន្ន កត្តា វ៉ាក់សាំង ទិន្នន័យ សប្ដាហ៍ ថ្ងៃ បង្ហាញ ថា វ៉ាក់សាំង COVID-19 ភាគ ច្រើន ដែល ត្រូវ បាន អនុញ្ញាត សម្រាប់ ប្រើ ប្រាស់ ស្ទើរ តែ មាន ប្រសិទ្ធ ភាព ខ្ពស់ ការ ពារ កុំ ឲ្យ មនុស្ស ធ្លាក់ ខ្លួន ឈឺ ធ្ងន់ ឬ កាត់ បន្ថយ ហានិ ភ័យ ស្លាប់ វ៉ាក់សាំង ទាំង នោះ មាន ដូច ជា វ៉ាក់សាំង ប្រភេទ mRNA របស់ ក្រុម ហ៊ុន Moderna និង Pfizer ត្រូវ បាន គេ រាយការណ៍ ថា មាន ប្រសិទ្ធ ភាព ខ្ពស់ តែ មិន មែន ល្អ ឥត ខ្ចោះ 100% នោះ ទេ បើ តាម ក្រុម អ្នក ជំនាញ ដើម្បី បង្កើត ប្រព័ន្ធ ភាព ស៊ាំ រឹង មាំ មនុស្ស ម្នាក់ តម្រូវ ឲ្យ ចាក់ វ៉ាក់សាំង ពេញ លេញ 2 ដូស ហើយ ចាក់ វ៉ាក់សាំង នេះ ទៀត សោត ត្រូវ ការ ពេល វេលា ពី 2 ទៅ 12 សប្តាហ៍ ឬ អាច ច្រើន ជាង នេះ អាស្រ័យ ទៅ លើ ប្រភេទ និង គុណ ភាព នៃ វ៉ាក់សាំង នីមួយ ៗ ក្នុង ការ បង្កើត ប្រព័ន្ធ ភាព ស៊ាំ ក្រោយ ចាក់ ដូស ទី 2 បន្ថែម លើ ពី នេះ វា ក៏ អាច ទៅ ដែរ ថា ប្រសិទ្ធ ភាព វ៉ាក់សាំង ត្រូវ បាន បំផ្លាញ ឬ កាត់ បន្ថយ ដោយ សារ បញ្ហា មួយ ចំនួន ក្នុង ការ ផលិត ឬ ការ ស្តុក ទុក មិន ត្រឹម ត្រូវ ស្តង់ដា កត្តា ធម្មជាតិ នៃ មនុស្ស បើ ទោះ បី ជា វ៉ាក់សាំង នោះ មាន ប្រសិទ្ធ ភាព ខ្ពស់ ប៉ុណ្ណា ក៏ ដោយ តែ វា មិន ប្រកាស ថា អាច បង្កើត ប្រព័ន្ធ ភាព ស៊ាំ រឹង មាំ លើ មនុស្ស គ្រប់ រូប បាន នោះ ឡើយ បុគ្គល មួយ ចំនួន ត្រូវ បាន គេ រក ឃើញ ថា មិន ឆ្លើយ តប ទៅ នឹង វ៉ាក់សាំង ដែល មាន ន័យ ថា ពួក គេ មិន អាច ផលិត អង់ទីកោ គ្រប់ គ្រាន់ ប្រឆាំង នឹង វីរុស នោះ ទេ ករណី បែប នេះ អាច កើត មាន លើ មនុស្ស មាន វ័យ ចំណាស់ និង មនុស្ស មាន ប្រព័ន្ធ ភាព ស៊ាំ ទន់ ខ្សោយ ពី កំណើត តើ ករណី ឆ្លង លើ អ្នក ចាក់ វ៉ាក់សាំង ពេញ លេញ មាន ច្រើន ដល់ កម្រិត ណា មក ទល់ នឹង ពេល នេះ មិន ទាន់ មាន ទិន្នន័យ ទូលំ ទូលាយ នៅ ឡើយ ទេ នៅ ឯ សហរដ្ឋ អាមេរិក មាន ករណី ឆ្លង COVID-19 លើ អ្នក ចាក់ វ៉ាក់សាំង ពេញ លេញ ចំនួន 1626 ករណី ត្រូវ បាន រាយការណ៍ ទៅ កាន់ មជ្ឈមណ្ឌល សម្រាប់ គ្រប់គ្រង និង បង្ការ ជំងឺ ឆ្លង CDC ក្នុង រយៈ ពេល 4 ខែ រហូត ដល់ ខែ មេសា ឆ្នាំ 2021 ជា ពេល ដែល ប្រជា ជន អាមេរិក ជិត 133 លាន នាក់ បាន ទទួល ការ ចាក់ វ៉ាក់សាំង នេះ មាន ន័យ ថា មនុស្ស ម្នាក់ ក្នុង ចំណោម 10,000 នាក់ ដែល បាន ចាក់ វ៉ាក់សាំង គ្រប់ ដូស ឆ្លង COVID-19 ការសិក្សាមួយទៀតនៅឯពន្ធនាគារនៅក្នុងរដ្ឋ Rhode Island ជាទីដែលអ្នកទោសនិងឆ្មាំពន្ធនាគារទទួលការធ្វើតេស្តជារៀងរាល់សប្តាហ៍បានរកឃើញថាមនុស្ស27នាក់ក្នុងចំណោមមនុស្សចំនួន 2,380 នាក់ដែលបានទទួលការចាក់វ៉ាក់សាំងពេញលេញបានឆ្លង COVID-19 នៅចន្លោះពីខែមីនាដល់ខែឧសភាឆ្នាំ2021នេះតើអ្នកដឹងអ្វីខ្លះអំពីករណីឆ្លងទាំងនេះផលតាមជាច្រើនបានបង្ហាញថាអ្នកដែលចាក់វ៉ាក់សាំងពេញលេញមានហានិភ័យឆ្លងនិងស្លាប់ទាបជាងអ្នកមិនបានចាក់វ៉ាក់សាំង
គិតចាប់តាំងពីខែឧសភាដល់ថ្ងៃទី12ខែកក្កដា CDC របស់សហរដ្ឋអាមេរិកបានរកឃើញករណីឆ្លង COVID-19 នៅក្នុងចំណោមអ្នកចាក់វ៉ាក់សាំងគ្រប់ដូសចំនួន 3,733 នាក់និងស្លាប់791នាក់ចំណែកឯ 97% នៃអ្នកដែលត្រូវសម្រាប់ព្យាបាលនៅមន្ទីរពេទ្យគឺអ្នកដែលមិនទាន់ចាក់វ៉ាក់សាំងបើតាម CDC លោកស្រី Rochali Walensky 44% នៃប្រជាជនអាមេរិកសរុបនៅមិនទាន់បានចាក់វ៉ាក់សាំងនៅឡើយទេតើករណីឆ្លងបែបនេះមាននៅកន្លែងផ្សេងទៀតដែរឬទេនៅប្រទេសអ៊ីស្រាអែលដែលសម្រាប់ជោគជ័យក្នុងការចាក់វ៉ាក់សាំងបានច្រើនជាងគេជូនប្រជាជនខ្លួនដោយប្រើប្រាស់វ៉ាក់សាំងអាមេរិក Pfizer បារីកាពីការរកឃើញករណីឆ្លង COVID-19 នៅក្នុងចំណោមអ្នកចាក់វ៉ាក់សាំងពេញលេញឬគ្រប់ដូសចំនួន400នាក់កត្រឹមចុងខែមេសាកន្លងទៅហើយក្នុងចំណោមអ្នកទាំងនោះមាន234នាក់ធ្លាក់ខ្លួនឈឺធ្ងន់និង90នាក់បានស្លាប់ក្រោយត្រួតពិនិត្យឡើងវិញលើករណីឆ្លងទាំងនេះអាជ្ញាធរសុខាភិបាលអ៊ីស្រាអែលបានរកឃើញអ្នកដែលស្លាប់ភាគច្រើនជាអ្នកដែលមានជំងឺប្រចាំកាយស្រាប់ដូចជាសម្ពាធឈាមឡើងខ្ពស់ទឹកនោមផ្អែមនិងជំងឺខ្សោយបេះដូងព្រមទាំងលក្ខខណ្ឌវិទ្យាសាស្ត្រមួយចំនួនដែលធ្វើឲ្យប្រព័ន្ធភាពស៊ាំរបស់ពួកគេចុះខ្សោយជាដើមគូបញ្ជាក់ផងដែរថាអង្គការសុខភាពពិភពលោក WHO ធ្លាប់បានលើកឡើងថាវ៉ាក់សាំង COVID-19 មិនអាចការពារមនុស្សពីការឆ្លង COVID-19 បាន 100% នោះទេក៏ប៉ុន្តែវ៉ាក់សាំងអាចជួយកាត់បន្ថយហានិភ័យស្លាប់និងបង្ការកុំឲ្យធ្លាក់ខ្លួនឈឺធ្ងន់លើសពីនេះទៅទៀតប្រឈមនឹងការឆ្លងរីករាលដាលវីរុសបំលែងថ្មី Delta ក្រុមអ្នកជំនាញជាច្រើនក៏បានជំរុញការចាក់វ៉ាក់សាំងផងដែរក្នុងគោលបំណងបង្កើតប្រព័ន្ធភាពស៊ាំជាសហគមន៍ព្រមទាំងទប់ស្កាត់កុំឲ្យវីរុសបំលែងថ្មីកើតមានឡើង